ហ្នឹងហើយបងប្អូននេះថ្ងៃនេះ8មីនានេះអត់មានប្រើម៉ែប្រើប្អូនប្រើបងអីធ្វើឥឡូវធ្វើខ្លួនឯងនេះអាហ្នឹងគេគោរពសិទ្ធិនារីឥឡូវនេះពុកធ្វើអីហ្នឹងហ៎ បុកត្រំញ័រ យោសើចេះបុកត្រឹបញងបុកកតុយហេទៀតបងប្អូនអើយក្រោះឃើញកស្រក់ទឹកមាត់ឯនេះម្ទេសម៉ាំងគ្រាប់លោកអើយខំងៅហ្នឹងហ៎100គ្រាប់ឯដឹងណែបងប្អូនហ្នឹងហើយ ប្អូនខ្ញុំនៅកន្លោះនេះថ្ងៃនេះក៏គោរពសិទ្ធិនារីក៏ធ្វើម្ហូបខ្លួនឯងបងប្អូន ចង់តាក់ទងអីតាក់ទងបាននេះបងប្អូននេះកន្លងដល់កបុកយើងយូរទៅរែបាក់អស់លីងមើលនៅសារតែពាក់កដាលហើយបងប្អូនអើយនេះដល់កដឹងឆ្ងាញ់អត់ទេមើលទៅឆ្ងាញ់អត់ ដឹងមិនទៅសាកសិន សាក់សិនមិនដល់ឆ្ងាញ់មកគេថាឆ្ងាញ់ដល់កបងប្អូនអើយនេះមានអាហិលមានអាអត់ហិលហើយបន្លែនេះដល់កផ្សំរួចហើយស្រេចហើយធម្មតានេះបងប្អូនណាចង់ហូបបុកត្រប់ញងអីថ្ងៃនេះ8មីនាមានម្ហូបអីឆ្ងាញ់ទេបងប្អូនអើយមានតែបុកត្រប់ញងស្នាដៃប្អូនប្រុសស្នាដៃប្អូនប្រុសបុកកតុយហេះនេះនេះបើហៅបុកកតុយហេះក៏បានបុកត្រប់ញងក៏បានដែរបងប្អូននេះលើបងប្អូនចង់ហៅ អើយពេក នងហើយបងប្អូនអើយណែ ដល់យកក៏អោមកមួយទៀតអត់ពេកនៅយេមួយយេមួយអំដៃវាដល់វាអត់ចូលពីលើផ្ទះទេខ្លាចគេឃើញ មានអាហិលមានអត់ហិលបងប្អូនចូលចិត្តហូបហិលហូបហិលបងប្អូនណាត្រូវ ពូនលើផ្ទះ ហិលទេហូបអត់ហិលបងប្អូននេះគាត់ធ្វើតម្រូវអ្នកហូបចឹងណាខ្លាចលោកឪពុកម្ដាយអត់ចេះហូបហិលចឹងទៅគាត់ដាក់អត់ហិលគាត់ចេះហូបហិលចឹងហើយគាត់ដាក់ហិលសម្រាប់ហូបក្នុងគាត់ ទាន់ស្អីទៅមុតចូលមកវិញ ចាំលោក នោះតាម